ទស្សនានរគ្នាថ្ងៃនេះគឺរៀបចំធ្វើដំណើរទៅវិញហើយបន្ទាប់ពីមករៀននៅថៃប្រហែលជា2ឆ្នាំនេះនៅព្រលានយន្តហោះសុវណ្ណភូមិអញ្ចឹងផយើងហ្គេតផយើង D និង A អញ្ចឹងទៅមក